ថ្ងៃទី3ខែកក្កដាឆ្នាំ2023ពួកនៅវេលានេះម៉ោង8យប់ម៉ោងទីក្រុងមុងរ៉ាលនៃប្រទេសកាណាដាមុនចាប់ដើមធ្វើការវិភាគសូមស្ដាប់ចម្រៀងមួយបទក្រុមជំនោជើងថាស្មារតីយុវជននិងយុវតីខ្មែរដែលមានសម្ដែងដោយតទៅនេះបាទ ចាប់ផ្ដើមចាក់រឿងអត្ថបទរឿងយោបាយសូមនិយាយពីផ្នែកវប្បធម៌ពុះផ្នែកវប្បធម៌សិនគឺចាប់អារម្មណ៍កញ្ញាពីរនាក់កូនប្រលោះគឺកញ្ញាចិនដាបងពុះហើយកញ្ញាចរណៃប្អូន ជារៀងចម្រៀងមួយជាពាក្យទូន្មានគឺថាម្ដាយពុកខំបម្រើកូនតាំងពីតូចពលឹមឡើងធ្វើការរហូតដល់ល្ងាចហើយដើម្បីតបគុណគាត់វិញកូនទាំងពីររួមដៃគ្នាថាខំរៀនសូត្រខំរៀនសូត្រដើម្បីតបគុណម្ដាយពុកល្អពុកពាក្យទូន្មានល្អណាស់ សូមសរសើរអ្នកនិពន្ធហើយសូមសរសើរកញ្ញាទាំងពីរបានជារៀងដោយមានកាយវិការផងបានថតជាវីដេអូដែលថតជាសំឡេងយើងផ្សាយព្រោះចឹងសូមស្ដាប់កញ្ញាទាំងពីរគឺចិនដាហើយចរណៃជារឿងពីគុណដែលពុកហើយតាំងចិត្តបដិញ្ញាថាខំរៀនសូត្រ ทำไมตอบคนนายปุ๊บผมจะเป็นสำเร็จในตอนนี้ I'll be
ជាកូនព្រះបងជាកូនរបស់ពុទ្ធបងខំជ្រើសរើសផ្លូវធម៌ខ្លះផ្លូវអប់រំខ្លះបងតាមអាវាតរបស់ពុទ្ធដើម្បីតបគុណម្ដាយពុកមានតែខំមានបងខំមានទុបីស្មោះថាតបគុណម្ដាយពុកបងទៅឲ្យម្ដាយពុកសប្បាយចិត្តចាំកូនហើយខំរៀនសូត្រដើម្បីជួយរក្សាវងតកូលឲ្យខ្ពង់ខ្ពស់ហើយឲ្យម្ដាយពុកសុខសบายចិត្តកូនប្រកបដោយធម៌ពុកយើងចប់ផ្លូវវប្បធម៌ការអប់រំពុកកញ្ញាចិនតាហើយកញ្ញាចរណៃពុក ឥឡូវតទៅចូលផ្លូវនយោបាយម្ដងផ្លូវនយោបាយសូមឲ្យប្រជារដ្ឋខ្មែរកុំអស់សង្ឃឹមបើថ្ងៃស្អែកនៅតែមានទេហើយមានត្រូវការតស៊ូតទៅទៀតព្រោះដើម្បីរបបប្រជាធិបតេយ្យត្រឹមត្រូវព្រោះតាមអង្គការសហប្រជាជាតិបានរៀបចំ កិច្ចព្រមព្រៀងសន្តិភាពនៅប្រទេសបារាំងគឺចង់ឲ្យខ្មែរកាន់របបប្រជាធិបតេយ្យឲ្យបានត្រឹមត្រូវទៅខ្មែររួចចាក់អភិត្រីទុកទោសគ្រប់យ៉ាងបានព្រោះទៅគ្មានរបបប្រជាធិបតេយ្យទេរបបផ្ដាច់ការនៅតែមានជាពិសេសសម័យបលៃពូជសាសន៍ខ្មែរក្រហមគឺកាប់សម្លាប់រាជខ្មែរគ្មានត្រាបណ្ដីព្រោះឥឡូវរបបបព្វជិជន ដល់តួជាខ្មែរក្រហមមួយទៀតធ្វើបាបពលរដ្ឋខ្មែរឥឡូវត្រូវមានវិធានការពលរដ្ឋខ្មែរអត់ទល់ច្រកទេត្រូវមានវិធានការស្រឡាញ់របបអីស្រឡាញ់បកណា
ឥឡូវគេអត់ជឿទេនៅបពាជាជនគេអត់ជឿទេពួក
ມີຢູ່ຕົນທົມທົມອັດມາເດໂດຍນີ້ເຕືອຕຳແຫຼະປະປະຈາຊົນຈົ່ວກົມບໍ່ອ້ອຍກົມບໍ່ສະຫນອດອ້ອຍດັດຂາດມາສະລັກກໍກົມບໍ່ອ້ອຍນະເມສະຕິບໍ່ສະຫນອດ 9 វិញ្ញយកទុនធំធំគេមរោសីសុខម៉ែឡើងវិញពូគឺខ្មែរនឹងមានការងារធ្វើហើយអ្នកជំនាញស្រុកនឹងវិលមកស្រុកវិញហ្នឹងវិលមកស្រុកវិញបើកាលណាទម្លាក់បច្ចេកជនចោលហើយឲ្យរបបជាទៅផ្ទៃឡើងការអំណាចវិញពូនេះបរដ្ឋខ្មែរអាចត្រឡប់វិញហើយវិញ្ញយកទុនគេឲ្យវិញទាំងអស់ហើយគេជួយថែមទៀតហើយវិញ្ញយកទុនធំធំ អាចមករស់ស៊ីសុខម៉ែហើយវាលែងតែពួកក្រុមហ៊ុនទុច្ចរិតទៅដេញមិត្តសោកវិញដោយពួកណាកៅវើលទៅពួកដែលធ្វើបាបរាជខ្មែរធ្វើបាបកម្មករខ្មែរមិនអោយប្រកាសសហជីពអីហ្នឹងយើងរៀបចំឡើងវិញរៀបចំប្រទេសឡើងវិញពេលណារបបផ្ដាច់ការហ្នឹងដួលរលំពួកនិយាយច្បាស់ចឹងបងប្អូនអត់មានសុភិជ្ជពលទេទេទៅ គឺថាកុំបោះឲ្យប៉ះជាជនមកពេលខុសណាអីខុសណាទៅពូគឺមានអាណត្តិដឹងទេទៅបោះការសម្ងាត់ទេគេមានដាក់ឈ្មោះយើងអ្នកមិនបោះឲ្យមានដាក់ឈ្មោះយើងណាដាក់ឈ្មោះតែបោះឲ្យអ្នកណាដាក់ឈ្មោះអ្នកហ្នឹងតែពូដូចគេអត់មានកំភៃព្រួយអត់មានការគម្រាមកំហែងធ្វើអត់បានទេហើយទៅធ្វើប្តីផ្ដាស់អង្គការសហប្រជាជាតិនឹងចូលធ្វើអន្តរាគមន៍មកពូគេមិនទុក បបដាច់ការរបៀបនឹងតទៀតទេនឹងអញ្ចឹងពូនឹងមួយឥឡូវចាក់អង្គការសហប្រជាជាតិនៅទីក្រុងស៊ឺណែវថ្លែងការអំពីការបោះឆ្នោតមិនត្រឹមត្រូវនៅប្រទេសកម្ពុជាពូអឺសៀមស្ដាប់បន្តិចចុះអូអូមិញនឹងនិយាយកុមារី 2 នាក់ ចិនតាហើយចរណៃនេះមិនទាន់ចាក់មានសំឡេងមិនចាក់នឹងសេកសិនពូខាងផ្នែកបពធមិនក៏និយាយដោយសំឡេងអឺដូចលឺសំឡេងមិនបាញ់ពូចាំចាក់ពូតាមងភៀបបានប្រមូលហត់អឺឈប់មានទេខខ ក្រោយពីព្រឹងព្រលឹងស្រាងរៀបចំបាយទឹកអាយក៏តាំងទៅ
ចៅប្រពន្ធជិះរៀងបាត់ទៅគ្រប់តាមពាក្យប្រពន្ធថាតបគុណម្ដាយឪពុកវានឹងខំរៀនសូត្រក៏បានចេះដឹងនឹងធ្វើឲ្យម្ដាយសរសើរវងតកូនម្ដាយឪពុកឲ្យម្ដាយឪពុកសប្បាយចិត្តគាត់សប្បាយចិត្តគាត់អាយុវែងទៀតព្រោះចឹងជាប់នឹងកូនចៅទាំងពីរជិះរៀងវិញហ្នឹងព្រោះឥឡូវតទៅទៀតសូមយើងយកបាយ យើងយកបាយជប់យកបាយពីសារ៉ាត់អាមេរិកដែលកលទោសចំពោះបាបជាជនដែលរំលាយ គណៈបកភ្លើងទៀនទៅសហរដ្ឋអាមេរិកព្រួយបារម្ភពីការរដ្ឋបတ်មាននីប្រធានរដ្ឋាភិបាលកម្ពុជាមិនអោយគណៈបកនយោបាយនឹងថ្នាក់ដឹកនាំគណៈបកប្រឆាំងចូលរួមនៅក្នុងការបោះឆ្នោតជាតិនៅក្នុងខែកក្កដានេះជាថ្មីម្ដងទៀតប្រទេសនេះអំពាវនាវឲ្យកម្ពុជាធានាឲ្យបាននូវដំណើរការនៃការបោះឆ្នោតមួយប្រកបដោយសេរីនិងយុត្តិធម៌ចារលោកមានរិទ្ធមានសេចក្តីរីកាព័ត៌មាននេះ ការពីនេះធ្វើឡើងនៅក្នុងកិច្ចសន្ទនាអន្តរកម្មមួយជាមួយនារីការពិសេសរបស់អង្គការសហជីវជាតិស្ដីពីសេរីភាពនៃការប្រមូលផ្ដុំដោយសន្តិវិធីនិងសមាគមដែលបានប្រព្រឹត្តទៅនៅទីក្រុងសេណែវប្រទេសស្វីសកាលពីចុងខែមិថុនាកន្លងទៅកិច្ចសន្ទនាអន្តរកម្មនេះគឺជាផ្នែកមួយនៃសម័យប្រជុំលើកទី 53 នៃក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហជីវជាតិតំណាងសហរដ្ឋអាមេរិក លើកឡើងថាសេរីភាពនៃការប្រមូលផ្តុំដោយសន្តិវិធីនិងសមាគមមិនត្រឹមតែខ្លាចជាមូលដ្ឋានដ៏មានសារៈសំខាន់សម្រាប់សង្គមស៊ីវិលដ៏សកម្មមួយនិងភាពពហុនិយមផ្នែកនយោបាយប៉ុណ្ណោះទេតែវាក៏សំខាន់សម្រាប់លើកកម្ពស់សិទ្ធិមនុស្សដទៃទៀតផងដែរលោកក៏បានលើកឡើងពីករណីជាក់ស្ដែងនៃការរដ្ឋបတ်លំហនយោបាយនៅកម្ពុជានិងអំពាវនាវឲ្យរដ្ឋាភិបាលកម្ពុជារៀបចំការបោះឆ្នោតមួយប្រកបដោយភាពសេរីនិងយុត្តិធម៌ដោយគោរពនូ
ោកស្ដាយដែលសេរីភាពប្រមូលផ្ដុំដោយសន្តិវិធីនិងសមាគមកំពុងស្ថិតក្រោមការគំរាមកំហែងយ៉ាងធ្ងន់ធ្ងរនៅតាមទីកន្លែងជាច្រើននៅលើពិភពលោកសពថ្ងៃនេះជាឧទាហរណ៍យើងព្រួយបារម្ភក្រៃលែងចំពោះការរដ្ឋបတ်នានាដាក់ចេញដោយរដ្ឋាភិបាលកម្ពុជាមកលើគណៈបកនយោបាយនិងថ្នាក់ដឹកនាំគណៈបកប្រឆាំងមិនអោយពួកគេចូលរួមក្នុងការបោះឆ្នោតជាតិខែកក្កដាខាងមុខនេះយើងអំពាវនាវដល់កម្ពុជាអោយធានាអោយបាននៅដំណើរការនៃការបោះឆ្នោតមួយដោយសេរីនិងយុត្តិធម៌ដោយគ្រប់សេរីភាពប្រមូលផ្ដុំគ្នាដោយសន្តិវិធីនិងសមាគម
សម្រាប់គណៈបកអនុយោបាយប្រព័ន្ធផ្សព្វផ្សាយសង្គមស៊ីវិលនិងអ្នកបោះឆ្នោតទាំងអស់ឆ្លើយតបទៅនឹងការអំពាវនាវនេះលេខាធិការទី2នៃស្ថានបេសកកម្មចិនត្រៃកម្ពុជាប្រចាំអង្គការសហជីវជាតិនៅទីក្រុងហ្សឺណែវលោកវ៉ាវីស្នាបានប្រើប្រាស់សិទ្ធិឆ្លើយតបដោយបដិសេធចំពោះការលើកឡើងរបស់តំណាងសហរដ្ឋអាមេរិកនេះ លោកថាការលើកឡើងដែលថាកម្ពុជារដ្ឋបិតលំហនយោបាយគឺគ្មានហេតុផលនោះទេការពិតគឺថាគណៈបកនយោបាយចំនួន18នឹងចូលរួមការប្រកួតប្រជែងនៅក្នុងការបោះឆ្នោតខាងមុខនេះបន្ទាប់បីជាអវត្តមានរបស់អ្នកនយោបាយឬគណៈបកនយោបាយមួយក្តាប់តូចដែលក្នុងការរៀបចំការបោះឆ្នោតខែកក្កដាខាងមុខនេះ ប្រកបដោយភាពសេរីត្រឹមត្រូវយុត្តិធម៌និងតម្លាភាពគូលគឺជាការបោះឆ្នោតមួយដែលនឹងពិតជាឆ្លុះបញ្ចាំងនៅឆន្ទៈពិតប្រកបរបស់ប្រជាជនកម្ពុជាគ្រប់រូបដំណាងកម្ពុជារួមនេះក៏មិនភ្លេចសូត្រមេរៀនវាយបកមិនខុសពីចវាយនារបស់ខ្លួនគឺប្រទេសកុម្មុយនីស្តដោយចាត់ប្រកាន់សហរដ្ឋអាមេរិកពីការអនុវត្តស្តង់ដារពីរឬបញ្ហាសិទ្ធិមនុស្សនៅក្នុងប្រទេសរបស់ខ្លួនដែរ ការបោះឆ្នោតនៅកម្ពុជាដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី28ខែកក្កដាខាងមុខនេះត្រូវបានសហគមន៍ជាតិនិងអន្តរជាតិចាត់ទុកថាជាការបោះឆ្នោតខ្លាំងក្លាយខណៈគណៈបកកណ្ដាលអំណាចរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានធានាជ័យជំនះទុកជាមុនរួចជាស្រេចបាត់ទៅហើយការបោះឆ្នោតនេះត្រូវបានគេចាត់ទុកថាជាការបោះឆ្នោតគ្មានគូប្រជែងដោយសារតែការផាត់ចោលមិនឲ្យគណៈបកប្រឆាំងធំជាងគេគឺគណៈបកភ្លើងទៀនដែលមានសម្លេងពលរដ្ឋ
ចូលរួមនៅក្នុងការបោះឆ្នោតនេះឡើយលើពីនេះទៀតរដ្ឋាភិបាលលោកហ៊ុនសែនបានប្រើប្រាស់ច្បាប់ធ្វើជាអាវុធបើកយុទ្ធនាការបង្ក្រាមចាប់ដាក់គុកនិងធ្វើទុកបុកម្នេញមកលើសកម្មជននិងថ្នាក់ដឹកនាំគណបក្សប្រឆាំងសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យដូចជាការបិទវិទ្យុសម្លេងប្រជាធិបតេយ្យ VOD និងមុនការបោះឆ្នោតជាដើមកាន់តែធ្ងន់ធ្ងរជាងនេះទៀតរដ្ឋាភិបាលលោកហ៊ុនសែនបានប្រញាប់ប្រញាល់កែច្បាប់បោះឆ្នោត ដកហូតសិទ្ធិមិនអោយអ្នកនយោបាយបពប្រឆាំងឈរឈ្មោះបោះឆ្នោតនីយពេលខាងមុខបានងារមកកិច្ចសន្ទនាអន្តរកម្មស្ដីពីស្រីភាពនៃការប្រមូលផ្ដុំដោយសន្តិវិធីនិងសមាគមវិញនារីការពិសេសរបស់អង្គការសហប្រជាជាតិស្ដីពីស្រីភាពប្រមូលផ្ដុំដោយសន្តិវិធីនិងសមាគម លោកក្លេម៉ង់នីយ៉ាលេស៊ូស៊ីវូលេបានលើកឡើងពីកត្តាមួយចំនួនដែលនាំឲ្យកើតមានការរំលោភយ៉ាងធ្ងន់ធ្ងរមកលើពលរដ្ឋដែលអនុវត្តស្រីភាពទាំងនេះដោយស្របច្បាប់កត្តាទាំងនេះរួមមានកង្វះលំហសមស្របនៅក្នុងការទទួលស្គាល់ស្រីភាពនៃការប្រមូលផ្ដុំដោយសន្តិវិធីនិងសមាគមកង្វះឆន្ទៈនយោបាយការប្រើប្រាស់ច្បាប់សន្តិសុខដោយផ្ដំណាជ្រុលហួសហេតុដល់អ្នកអនុវត្តច្បាប់ ការប្រើប្រាស់មន្ត្រីសម្ងាត់និងកម្លាំងមិនមែនជាអ្នកអនុវត្តច្បាប់និងការប្រើប្រាស់ប្រព័ន្ធយុទ្ធធរក្រិតកម្មធ្វើជាឧបករណ៍ក្នុងនោះរួមទាំងការប្រើប្រាស់កងកម្លាំងយោធាឬកម្លាំងជំនាញដើម្បីកាត់ទោសសកម្មជននិងធ្វើជាខែលការពារឱ្យក្រុមអ្នកប្រព្រឹត្តល្មើសច្បាប់ជាដើម ដើម្បីដោះស្រាយបញ្ហានីតិកម្មភាពដ៏តានតឹងបែបនេះតម្រូវមានការទទួលខុសត្រូវដោយប្រើទាំងស្រុងលើជនរងគ្រោះ ខ្ញុំជំរុញរដ្ឋសមាជិកនីមួយៗត្រូវចាត់វិធានការដូចខាងក្រោមដើម្បីដោះស្រាយបញ្ហាគម្លាតនៃការទទួលខុសត្រូវនេះទី1ត្រូវទទួលស្គាល់នូវការតស៊ូជាសាធារណៈរាល់ការប្រព្រឹត្តខុសច្បាប់ណាមួយប្រឆាំងនឹងអ្នកទាំងឡាយណាដែលអនុវត្តសិទ្ធិទាំងនេះធ្វើយ៉ាងណាធានាថាក្របខណ្ឌបទបញ្ញត្តិទូទៅរួមទាំងច្បាប់ប្រឆាំងអំពើភេរវកម្មនិងការប្រព្រឹត្តកងកម្លាំងប្រដាប់អាវុធស្របតាមស្តង់ដារសិទ្ធិមនុស្សអន្តរជាតិហើយត្
ដែលទទួលខុសត្រូវចំពោះការបញ្ជារបស់ពួកគេដោយប្រព្រឹត្តនៅអំពើរំលោភបំពានដល់ការរំលោភសិទ្ធិទាំងនេះកាលពីខែឧសភានារីកាលពីសេះរបស់អង្គការសហប្រជាជាតិរុងនេះបានដាក់នៅរបាយការណ៍មួយជូនទៅក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិដែលផ្ដោតលើការធ្វើឲ្យប្រសើរឡើងដល់ការទទួលខុសត្រូវនិងការបញ្ចប់នីតិអន្តរភាពនៃការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរ ពាក់ព័ន្ធនឹងការអនុវត្តសិទ្ធិសេរីភាពនៃការប្រមូលផ្ដុំដោយសន្តិវិធីនិងសមាគមលោកបានគូបញ្ជាក់នៅក្នុងរបាយការណ៍នោះថា
ការធានាឲ្យបានការទទួលខុសត្រូវចំពោះការរំលោភឬការអនុវត្តសិទ្ធិសេរីភាពនៃការប្រមូលផ្តុំដោយសន្តិវិធីនិងសមាគមគឺជាផ្នែកមួយដ៏សំខាន់នៃការទទួលខុសត្រូវរបស់រដ្ឋនានានៅក្នុងការគោរពការការពារនិងការអនុញ្ញាតឲ្យមានសិទ្ធិទាំងនេះលោកអំពាវនាវដល់រដ្ឋសមាជិកនិងសហគមន៍អន្តរជាតិ ឲ្យអនុវត្តនូវការសន្យានិងការបដិញ្ញាចិត្តរបស់ពួកគេដើម្បីបញ្ឈប់នូវអំពើនីតិរដ្ឋភាពដ៏រ៉ាំរ៉ៃនិងដ៏រីករាលដាលជុំវិញការរំលោភសិទ្ធិទៅលើអ្នកទាំងឡាយណាដែលអនុវត្តនៅសេរីភាពជាមូលដ្ឋានរបស់ពួកគេទាំងនេះខ្ញុំបានមានរិទ្ធវិសុវស៊ីស្រីពីរដ្ឋធានីវ៉ាស៊ីនតោនលោកនាងជាទីមេត្រីព័ត៌មានតេតតងនឹងការបោះឆ្នោតនេះដែរប្រជាពលរដ្ឋមួយចំនួន មិនចាប់អារម្មណ៍នឹងការឃោសនារោគសម្លេងឆ្នោតរបស់គណៈបកនយោបាយនានានោះទេដោយសារតែគ្មានគណៈបកដែលពួកគេស្រឡាញ់ចូលរួមប្រកួតប្រជែងក្នុងការបោះឆ្នោតប៉ុន្តែអ្នកនាំពាក្យកោជបឆ្លើយតបថាដំណើរការឃោសនាបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រក្នុងថ្ងៃទី2កាលពីថ្ងៃម្សិលមិញនេះប្រព្រឹត្តទៅដោយរលូននិងមានមនុស្សរាប់ម៉ឺននាក់ចូលរួមហែកក្បួនឃោសនាចលនថាថៃរីកាព័ត៌មាននេះជូនលោកអ្នកនាង ប្រជាពលរដ្ឋមួយចំនួនលើកឡើងថាការឃោសនារោគសម្លេងឆ្នោតរបស់គណៈបកនយោបាយនានាក្នុងអាណត្តិទី7នេះមានភាពសោះកក្រោះដោយសារគ្មានគណៈបកប្រឆាំងចូលរួមប្រកួតប្រជែងប្រជាពលរដ្ឋម្នាក់រស់នៅខេត្តមណ្ឌលគិរីលោកស្រីភ្លឹកភិរមប្រាប់វិទ្យុអាស៊ីសេរីថាលោកស្រីនឹងពលរដ្ឋនៅខេត្តមណ្ឌលគិរីភាគច្រើនមិនសូវចាប់អារម្មណ៍នឹងការនេះដោយសារពួកគាត់មើលឃើញថាមានតែគណៈបកកណ្ដាលអំណាច នឹងគ្មានគណៈបកដែលពួកគាត់ស្រឡាញ់ចូលរួមប្រគល់ប្រជែងខ្ញុំឃើញមកអ្នកដែលគ្រប់តរឬក៏អ្នកដែលទៅខុសឆ្នោតរបស់ឆ្នោតទៅតែគ្មានទេវាវាគុកបោអង្គមួយគ្មានទៅជាមួយទេគាត់អត់មានចប់ខ្ញុំស្គាល់ថាមានតែហៅឬដូចគ្នាទាំងអស់ទេគេចាប់អត់ខ្ញុំស្គាល់ថាមានតែហៅឬដូចគ្នាទាំងអស់ទេខ្ញុំចាប់អត់ខ្ញុំស្គាល់ថាមានតែហៅឬដូចគ្នាទាំងអស់ទេស្រដៀងគ្នានេះដែរពលរដ្ឋនៅខេត្តបាត់ដំបងកញ
ការបោះឆ្នោតនៅពេលខាងមុខនេះនឹងគ្មានដំណាភាពសេរីត្រឹមត្រូវនឹងយុត្តិធម៌ណាមួយការឃោសនាបោះឆ្នោតនេះបងមិនចាំហាយបកក្បាលដែរបងបោះត្រូវតែជាប់ខាងនឹងដែរហ្នឹងព្រោះមានគណៈបកប្រគពជ័យនៅថាគណៈបកមួយបាត់ភ្លើងទីនអត់មានចូលរួមប្រគពជ័យនៅសល់តែមួយដែរជាពលរដ្ឋគ្រប់ត្រូលច្រើនណាចំណែកពលរដ្ឋនៅខេត្តតាកែវឯណោះវិញលោកថ្លែងសូមមិនបញ្ចេញឈ្មោះថាការបោះឆ្នោតនៅពេលខាងមុខនេះជាការបោះឆ្នោតខ្លែងខ្លាយដូច្នេះលោកថាការឃោសនារោគសម្លេងឆ្នោតក៏ខ្លែងខ្លាយដែរពលរដ្ឋរូបនេះអះអាងថាប្រជាពលរដ្ឋភាគច្រើននៅតំបន់ដែលគាត់រស់នៅក៏មិនសូវចាប់អារម្មណ៍នឹងការបោះឆ្នោតនេះដែរលោកគិតជាតបៃអត់មានលោកគិតថាស្គាល់ទៀតណាស្រួយនឹងយើងចាប់អារម្មណ៍ចាប់អារម្មណ៍ផងគឺស្រាប់តស្គាល់ទៀតណាស់ពេលយើងអត់មានក្របខ័ណ្ឌទៀតយើងមានតែចាប់អារម្មណ៍ទៅបើនិយាយពីរឿងអានឹងកូតាដែលចេញមកទៅតែអានឹងដែរថាការពីរដ្ឋធម្មនុញ្ញអីណាការពីអីណានៃទីនេះអត់មានអានឹងកូតាយីដល់គួរយើងចាប់អារម្មណ៍ណាបងវាប៉ុន្តែកូតាថាអានឹងចេញទៅពីមកទៀតដល់ហើយថាពីបោះស្រុកគឺធ្វើបាបពីប្រដ្ឋដែរគឺយើងគួរចង់ណាស់ខាងក្រៅហ្នឹងណាបងជាបរិបទទូទៅថាបោះឆ្នោតខ្លែងខ្លាយគេអត់ទៅបោះឆ្នោតទេបើមានការខិតបខំទៅដែរប៉ិនគូសកវេងក្រាមយកជាការអត់បានព្រោះនឹងឃើញនឹងខ្លីប៉ុណ្ណឹងសិនហើយមួយទៀតដឹកនាំដោយជុនច័ន្ទបុត្រនិយាយអំពីនិទានភាពថាអ្នកសម្លាប់គេដោយលោកកែមលីជាវិជាឈុតវិធីប្រគូសំបន្ទឿនសម្រាប់ធ្វើគាត់សម្រាប់មនុស្សហើយរួចចាក់ទោសឥឡូវកំពុងទៅចុះអត្តលេខាបានច្រើនដើម្បីប្តឹងទៅអន្តរជាតិយកមកកាត់ទោសព្រោះតែចាំស្ដាប់រឿងនេះតទៅទៀតព្រោះចាំមើលហើយទៅភាពបានប្រមូលហត្ថលេខាបានប្រមាណជាង 20,000 ហត្ថលេខាហើយពលរដ្ឋនៅឯបរទេសទាំងនៅប្រទេសកម្ពុជាផងរួមទាំងសមាជិកអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិផងក៏កំពុងតែចូលរួមចុះហត្ថលេខាអនឡាញនេះជាបន្តបន្ទាប់គណៈបកសង្គ្រោះជាតិក្រុងថានឹងប្រមូលហត្ថលេខារបស់
ប្រជាពលរដ្ឋខ្មែរនឹងឲ្យបានដំប្រមាណកន្លះលានអ្នកដើម្បីដាក់ញត្តិទៅតុលាការអន្តរជាតិឲ្យជួយរកយុត្តិធម៌ជូនដល់ជនរងគ្រោះនៅប្រទេសកម្ពុជាដែលអ្នកខ្លះត្រូវបានគេរំលោភបំពានហើយអ្នកខ្លះទៀតនឹងក៏ស្លាប់បាត់បង់ជីវិតហើយអ្នកដែលប្រព្រឹត្តទោសឧក្រិដ្ឋទាំងអស់នោះបាននៅរួចខ្លួនគ្មានត្រូវតុលាការចោទប្រកាន់ពីបទទោសទណ្ឌអ្វីនោះឡើយ តើក្រុមការងារគណៈបកសង្គ្រោះជាតិនឹងមានយុទ្ធសាស្ត្រអ្វីទៀតដើម្បីប្រមូលមេដៃដើម្បីឲ្យបានជាងកន្លះលានឬមួយកន្លះលានអ្នកនោះដើម្បីទៅតុលាការដាក់ប្តឹងទៅតុលាការអន្តរជាតិនោះដូច្នេះដើម្បីចូលរួមបកស្រាយហើយនឹងពន្យល់ថាតើអ្វីទៅជាអំពើនីតិអនុភាពនៅប្រទេសកម្ពុជាយើងមានការចូលរួមពីមន្ត្រីជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិទី1គឺលោកជំទាវមូសុខួរដែលជាអនុប្រធានគណៈបកសង្គ្រោះជាតិខ្ញុំសូមជម្រាបសួរលោកជំទា
គឺប្រតិជគុណបុត្របុនទិញដែលជាអតីតស្ថាបនិកប្រសង់អៃក្រីដើម្បីយុទ្ធធម៌សង្គមហើយពេលនេះក៏កំពុងតែចូលរួមក្នុងយុទ្ធនាការដើម្បីបញ្ចប់អំពើនិទានភាពនៅប្រទេសកម្ពុជាដែលខ្ញុំកណាសូមក្រាបថ្វាយបង្គំប្រគុណម្ចាស់សូមជំរាបពួកខ្ញុំជូនកាន់បុត្រខ្ញុំជំទាវមោសវរនិងអ្នកស្ដាប់តាមផ្សាយរបស់អាស៊ីសេរីគ្រប់ជំរាបពួកអរគុណប្រគុណម្ចាស់ប្រគុណម្ចាស់លឺសូថាក្រុមការងាររបស់យើងនៅពេលដែលតាក់ទងប្រគុណម្ចាស់ផងថាកំពុងតែធ្វើដំណើរតាមផ្លូវផងឥឡូវនឹងចូលចតនៅកន្លែងមួយដើម្បីឆ្លៀតមកធ្វើជាវាគ្មិនរបស់អាស៊ីសេរីផងកំពុងនៅតណាប្រគុណម្ចាស់ Maryland Rest Area អូ The Maryland Rest Area យើងនេះអីទៅប្រគុណម្ចាស់កំពុងធ្វើដំណើរទៅ Massachusetts វិញឬមួយក៏ធ្វើដំណើរពី Massachusetts មក Maryland នេះអឡប់ទៅ Massachusetts វិញហើយស្មើសប្ងៃបើកឡានបានតែ2ថ្ងៃព្រោះភ្នែកល្ងិតគេអត់អោយបើកគេដាក់ DL មានន័យថា Daylight Driving អត់អាចបើកបោះបានទេអញ្ចឹងស្មើត្រូវតែធ្វើដំណើរ2ថ្ងៃចាប់ពីពេលនេះតទៅអូអញ្ចឹងមានជំងឺខ្លះហ្នឹងដូចខ្មែរយើងថាល្ងិតមន់ហ្នឹងខ្វាក់មន់ហ្នឹងពីយប់ឡើងមើលឡើងឃើញហ្នឹងយ៉ាងណាឬប្រគុណម្ចាស់មិនល្ងិតតែពេលយប់ទេឥឡូវថ្ងៃក៏ពិបាកមើលដែរស្មើមើលអីមិនសូវឃើញណាអញ្ចឹងហើយធ្វើមិនទៅប្រគុណម្ចាស់ពេទ្យគេថាមិនទៅជំងឺនឹងអាចព្យាបាលបានទេពេទ្យថាវិស័យកែវភ្នែករបស់យើងហ្នឹងវាធ្លាក់វាអន់ហើយគាត់ថាវាធ្លាក់ចុះខ្លាំងហើយវាចាំមើលរមជ្ឈបាយផ្សេងទៀតណាអញ្ចឹងបានសងហើយការងារអីក៏មិនសូវលឿនដែរដោយសារយើងគួយមិនបានយូរទៅមើល10 20នាទីទៅឈប់ហើយអត់ហ៊ានគួយកុំព្យូទ័រយូរទេណាឥឡូវនេះយើងទៅចែកមករឿងប្រធានបទធំនេះវិញម្ដងមុននឹងចាប់ផ្ដើមកិច្ចពិភាក្សាថាតើគណៈបកសង្គ្រោះជាតិនឹងមានយុទ្ធសាស្ត្រអីទៀតដើម្បីធ្វើឲ្យប្រជាពលរដ្ឋនឹងនាំគ្នាមកចុះហត្ថលេខាទៅលើការបញ្ជាយុទ្ធនាការបញ្ចប់នីតិរដ្ឋភាពនឹងខ្ញុំនឹងរៀបរាប់ជូនខ្លះៗអំពីថាតើអ្វីទៅជាអំពើនីតិរដ្ឋភាពបាទអំពើនីតិរដ្ឋភាពនឹងបើសិនជាយើងពិចារណាទៅគឺជាការកិច្ចរួចផុតពីសំណាញ់ច្បាប់នៃអ្នកដែលបានរំលោភបំពានទៅលើអ្នកដទៃគេបានផ្ដល់និយមន័យទៀតថាអំពើនីតិរដ្ឋភាពនឹងកើតឡើងនៅពេលដែលអ្នកគំរាមកំហែងអ្នកធ្វើទុកបុកម្នេញឬក៏អ្នកប្រព្រឹត្តអំពើអុក្រិតកម្មទៅលើពលរដ្ឋនឹងរួចខ្លួនហើយគ្មានទទួលទោសពេងអញ្ចឹងហើយបានគេហៅថាអំពើនីតិរដ្ឋភាពមានមនុស្សច្រើនណាស់ដែលសិក្សាអំពីថាតើបច្ច័យអីខ្លះអ្វីខ្លះកត្តាអីខ្លះដែលធ្វើឲ្យមានអំពើនីតិរដ្ឋភាពនៅប្រទេសកម្ពុជានោះហើយអ្នកដែលសិក្សាស្រាវជ្រាវកន្លងមកនឹងបានរកឃើញថាមានករណី8មានកត្តា8ជាចាំបាច់សម្រាប់ធ្វើឲ្យមានអំពើនីតិរដ្ឋភាពនៅប្រទេសកម្ពុជាខ្ញុំបាទនឹងអានដោយត្រួសត្រាសជូនលោកនាងកញ្ញាហើយព្រមទាំងព្រះអង្គហើយនឹងលោកជំទាវផងថាតើអ្នកស្រាវជ្រាវរកឃើញថាកត្តា8នឹងដែលចូលរួមក្នុងការធ្វើឲ្យមានអំពើនីតិរដ្ឋភាពនៅប្រទេសកម្ពុជានឹងមានស្អីខ្លះបាទទី1គេថាមកពីអ្នកដឹកនាំនឹងខ្វះឆន្ទៈនយោបាយក្នុងការផ្ដល់យុត្តិធម៌ជូនពលរដ្ឋបាទនេះជាចំណុចទី1ដែលធ្វើឲ្យមានអំពើនីតិរដ្ឋភាពនៅប្រទេសកម្ពុជាចំណុចទី2គេរកឃើញថាតុលាការនៅប្រទេសកម្ពុជានឹងមិនឯករាជ្យចំណុចទី3គេថាមកពីមិនមានការត្រួតពិនិត្យគ្រឿងសពាវុធនឹងឲ្យបានដិតដល់ទេនៅប្រទេសកម្ពុជាអ្នកខ្លះនឹងក៏មានអាវុធមានអីទៅមានអំណាចទៅដើរបាញ់បោះដល់ប្រជាពលរដ្ឋនឹងដោយសេរីនឹងកត្តាទី3កត្តាទី4តកតងនឹងច្បាប់ប្រគុណម្ចាស់ហើយនឹងលោកជំទាវគេបានរកឃើញថាមាត្រា51
nơi chấp bắp đây pi xã lệ khăn thì cả môn trey rì chá xì vơ nâng tầm bà đón cứ chiếc cả ta mũi để chô rùm phơ áo miên ổng bơ nì toàn hợp hiệp nơi bà tế Campuchia. Ta mệt ra ha sập mũi nơi xã lệ khăn thì cả môn trey rì chá xong khung xì vơ là môn trey rì chá xì vơ nâng kì chai nhàng nát khiêm xùm án mệt ra nâng tiàng xong tầm bà đón khá lây tế. Mệt ra nó chai nhàng chè chai nhàng thà khăn nông cả nây đà môn trey rì chá nà mà nẹ បុត្របុត្រល្មើសប្របុត្រល្មើសប្រមទ័នហើយត្រូវបានព្រះរាជអាជ្ញាសម្រេចចោទប្រកាន់ព្រះរាជអាជ្ញាត្រូវជូនដំណឹងអំពីការចោទប្រកាន់នោះទៅប្រធានស្ថាប័នក្នុងរយៈពេល 8 ចំណែកទី 5 ដែលជាកត្តាចូលរួមធ្វើឲ្យមានអំពើនីតិរដ្ឋភាពនៅប្រទេសកម្ពុជានោះគេរកឃើញថាមកពីការបំផ្លាញពាជ្ឈិតបតីនិងតែម្ដងហើយដឹកនាំប្រទេសនឹងតាមរបៀបឯកបៈនោះដែលធ្វើឲ្យគណៈបៈនឹងជាទូទៅនឹងតែងតែការពារដល់មន្ត្រីរបស់ខ្លួនការពារដៃជើងរបស់ខ្លួនដែលប្រព្រឹត្តបទល្មើសនោះ ចំណុចទី
ន្តែប្រជាពលរដ្ឋព្រមទាំងសដកអស់នឹងកង់បែរទៅជាគេចាប់ដាក់ពន្ធនាគារពីបទរំលោភនឹងការបំផ្លាញព្រៃឈើវិញដូច្នេះអារឿងទាំងអស់ហ្នឹងយើងនៅក្នុងសង្គមកម្ពុជាសព្វថ្ងៃបើយើងសង់យុគគណិតមើលទៅលើប្រព័ន្ធនីតិសន្តិភាពក៏វាកើតឡើងអំពីប្រព័ន្ធតុលាការទុកលុយក៏វាជាប្រព័ន្ធហើយការដឹកនាំអំណាចនៅក្នុងរបបនយោបាយក៏វាជាប្រព័ន្ធដែរដូច្នេះរឿងដែលយើងអាចដោះស្រាយបញ្ហានៅក្នុងប្រទេសរាជាណាចក្រកម្ពុជាបាននៅសព្វថ្ងៃនេះចូលតែដល់ប្រព័ន្ធគ្រប់គ្រងរដ្ឋដល់ប្រព័ន្ធគ្រប់គ្រងរដ្ឋដល់ប្រព័ន្ធយុតិធម៌ដល់ប្រព័ន្ធនីការដឹកនាំហើយដែលយោច្បាប់ជាគូលហើយនឹងបង្កើតច្បាប់ដោយមើលទៅលើតម្រូវការសង្គមមិនមែនបង្កើតច្បាប់ដោយសារចង់រំលាយគណៈបកមួយបង្កើតច្បាប់ហើយរុញឲ្យព្រមហក្សត្រចុះហត្ថលេខាចង់ផ្ដាល់ពលរដ្ឋភាពទឹកដីទៅឲ្យបរទេសធ្វើច្បាប់គំពេញបន្ថែមឬក៏ព្រមហក្សត្រឲ្យចុះហត្ថលេខាហើយជនជាតិខ្មែរហៅខេមរៈជនម៉ាឡូនឹងនៅនិយាយចូលមើលអានឹងជាចំណុចដែលបដោបណ្ដោយឲ្យមានអំពើនីតិសន្តិភាពនៅក្នុងប្រទេសជាតិកម្ពុជាពេលឡើយគណៈបកសង្គ្រោះជាតិស្មាតខ្លួនឯងព្រៃថាកំពុងដំណើរការស្វែងរកមីដៃ50ម៉ឺនមាន50លានទេ50ម៉ឺនសុំទោសខ្ញុំគណៈអត់បែបអានច្រឡំតិចគឺថាកន្លះលានម្ដងកន្លះលានមានន័យ50ម៉ឺនមិនមែន50លាននេះអូកន្លះលាននេះគឺយើងជាដំណើរការនៃការចាប់ដើមដើម្បីរុញឲ្យមានយុទ្ធធម៌កាលណាយើងជាប្រជាពលរដ្ឋខ្មែរហ៊ានក្រោកឈរយើងបង្ហាញចំហររបស់ពួកយើងថាប្រព័ន្ធនីតិសន្តិភាពនៅក្នុងកម្ពុជាមានជាតម្រូវការរបស់យើងអរគុណបងអរគុណប្រកបមិនចាស់ដូច្នេះមានន័យថាចំណុចទាំង8នេះនៅពេលដែលធ្វើទីបំផុតទៅនឹងគឺថាតាមអធិការយល់អា8អានឹងបើមិនខុសទេប៉ុន្តែបើច្រើនពេក8ឬក៏3ចំណុចក៏បើថារួមមិនតែ1ទេព្រោះចំណុចតែ1ទេដែលនងរបបផ្ដាច់ការនឹងសម្លាប់មនុស្សឲ្យរួមមកអត់ឃើញព្រោះតែ1ទេគឺមនុស្សម្នាក់ដែលបញ្ជាទៅថ្នាក់ក្រោមធ្វើតាមតោះតែមនុស្សម្នាក់ទេព្រោះមនុស្សម្នាក់បញ្ជាហើយថាក្រោមអត់ឯករាជ្យព្រោះធ្វើតាមព្រោះតែតែមួយគាត់បើព្រោះរបបផ្ដាច់ការទៅតែមនុស្សម្នាក់ចេញទៅអស់អត់មានអីទៀតទេព្រោះព្រោះនិយាយចំព្រោះអ្នកដៃដល់គឺមនុស្សម្នាក់ព្រោះមនុស្សម្នាក់បញ្ជាគេថាក្រោមទាំងសភាប្រសិទ្ធសភាតុលាការធ្វើតាមបងក្រមប្រឹក្សាធម្មនុញ្ញធ្វើតាមបងបងដូច្នេះចេញពីមនុស្សម្នាក់អាក្រមធ្វើតាមដូច្នេះបើបំបត្តិមនុស្សម្នាក់នឹងចេញទៅចប់ហើយបងរបបផ្ដាច់ការនឹងអត់មានទេបើមានក៏មិនធ្វើចង្កើតទេថាថានិទានតភាពភាពវុច្ចៈទោសដោយសារមនុស្សម្នាក់ហ្នឹងបងតែមួយគាត់មិននិយាយច្រើនទេបងម្នាក់នឹងកុំបញ្ជាផ្លូវខុសហើយកុំអាក្រមធ្វើតាមអត់កើតបបផ្ដាច់ការនិទានតភាពជាងអត់មានទេព្រោះព្រោះមនុស្សម្នាក់នឹងចប់មនុស្សម្នាក់នឹងទៅចប់ហើយព្រោះម្នាក់បញ្ជាគឺមនុស្សម្នាក់ទេដូចជារឿងតែមួយគាត់មួយគាត់គឺមនុស្សម្នាក់ហ្នឹងព្រោះអញ្ចឹងវាសាគេតទៀតចុះព្រោះអាត្មាយល់ថាមនុស្សអាត្មាម្នាក់គាត់រឿងតែមួយទេរឿងតែមួយបើមួយនឹងកុំធ្វើអីសោកខ្មែរអត់មានរបបផ្ដាច់ការអញ្ចឹងទេបងអញ្ចឹងស្ដាប់តទៅទៀតបងតាមប្រកួតម្ចាស់ទាំងមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិនាំគ្នាប្រមូលស្នាមមេដាយឲ្យបានម្ដងកន្លះលានអ្នកដើម្បីប្តឹងទៅតុលាការអន្តរជាតិនេះមានន័យថាចំណុចទាំង8និងចំណុចខ្វះឆន្ទៈនយោបាយចំណុចតុលាការមិនឯករាជ្យអីហ្នឹងគឺថាប្រហែលជាមិនអាចកែលម្អបានទេនៅប្រទេសកម្ពុជាត្រូវតែទៅរកទីពឹងតុលាការអន្តរជាតិឲ្យមិនចឹងប្រគុណចាស់ស្មាមិនទាំងយល់យ៉ាងដូចនោះទេរឿងកែសង្គមខ្មែរមួយបើអោយបរទេសឬក៏ប្រព័ន្ធតុលាការបរទេសមករៀបចំស្រុកយើងមិនទាន់ត្រូវ 100% ហើយដូច្នេះហើយបានយើងចាប់ដើមពីខ្លួនយើងមុនចាប់ដើមពីការប្រមូលញាត់អោយជាប្រុសខ្មែរនឹងជាចិត្តចូលនៅក្នុងការដោះប្រព័ន្ធដឹកនាំសង្គមសប្លាយនេះហើយអន្តរជាតិវាក្រើនតែជាចិត្តចូលមកផ្នែកហើយបើនិយាយពីយុត្តាធិការផ្លូវច្បាប់វិញអន្តរជាតិគេអាចត្រឹមជាអ្នកជំនួយផ្នែកច្បាប់ទូអង្គដូចយើងឃើញនៅក្នុងសង្គមកម្ពុជាដែលរៀបចំប្រព័ន្ធគ្រប់គ្រងដីធ្លី
នៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងឃើញអង្គការ3ដែលជួយនៅទីនោះគឺយើងមានអង្គការ Hok Savann មានអង្គការ GIZ របស់អាឡម៉ង់មានអង្គការ USAID ដែលគេជួយដែលក្នុងនាមជាដៃគូអភិវឌ្ឍន៍ទីមកជួយយើងក្នុងនាមដៃគូប៉ុន្តែនៅក្នុងនោះយើងស្នើសុំគេដែរដូច្នេះរឿងការបដងប្រព័ន្ធឬក៏ការរៀបចំប្រព័ន្ធឬធ្វើបញ្ចប់ពីទុននិកក្នុងព្រះរាជាណាចក្រកម្ពុជាត្រូវតែប្រជាពលរដ្ឋខ្មែរជាដើមទុនពីពលរដ្ឋខ្មែរនឹងជាម្ចាស់ហើយនៅក្នុងនោះអ្នកដឹកមុខគឺត្រូវតែមានសម្លេងគណៈបកប្រឆាំងព្រោះនៅក្នុងរបបនេះការដឹកនាំប្រទេសមួយយើងមើលនៅក្នុងសហរដ្ឋអាមេរិកពូនថ្ងៃក្រិនតរឹសចៅក្រមក្រិនតរឹសចៅក្រមកំពូលនៅតុលាការកំពូលគេប្រើពីលស្ដាប់មកទៅជាពលរដ្ឋគ្រប់ភាគីដល់ទៅពូនថ្ងៃឯណោះអានេះវាក្រិនតែជាផ្នែកមួយដែលគេធ្វើដូច្នេះមានន័យថាអ្វីអ្វីដែលគេដំណើរការតោងគឺគេយកឆន្ទៈប្រជាពលរដ្ឋហើយយើងនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងអ្នកណាជាតំណាងប្រជាពលរដ្ឋតើហើយអត់មានតំណាងប្រជាពលរដ្ឋទេនៅក្នុងប្រទេសមានតែតំណាងគុតាលោកតេឯណាតើសិលេងតំណាងប្រជាពលរដ្ឋនៅក្នុងរដ្ឋសភានៅក្នុងគុតាហើយនៅក្នុងមូលដ្ឋានដែលជាអ្នកទទួលដឹងឬសម្ដែងប្រជាពលរដ្ឋដោយផ្ទាល់ក្រុមប្រសាគូសង្កាត់5000នេះរំលាយឆន្ទៈទីចតតរសម្លេងតរតំណាងប្រជាពលរដ្ឋដាក់បានដូច្នេះហើយយើងមិននៅស្ងៀមត្រឹមពីរំលាយអ្នកតំណាងនិងសម្លេងរបស់ប្រជាពលរដ្ឋចូលយុទ្ធសកម្មហ្នឹងឯងយើងត្រូវចាប់ដើមសរឺរដ្ឋតំណាងជាពលរដ្ឋទេបើរដ្ឋតំណាងជាពលរដ្ឋអត់បានយើងយកជាពលរដ្ឋខ្លួនគាត់ហ្នឹងឲ្យដល់ទូនីតិជាអ្នកដាក់សម្ពីតទៅលើរដ្ឋាភិបាលដូច្នេះសម្លេងជាពលរដ្ឋនៅពេលនេះជាសំណើសម្លេងជាពលរដ្ឋជាសំណើដល់ថាគុំអន្តរជាតិឲ្យចូលរួមចំណែកក្នុងការស្ដារប្រព័ន្ធយុតិធម៌នៅក្នុងប្រទេសកម្ពុជាហើយក៏បញ្ចប់ទុននីតិនៅក្នុងកម្ពុជាផងអរគុណព្រះចាស់ការពិតទៅយុទ្ធនាការដើម្បីបញ្ចប់អំពើនីតិធម៌ភាពដែលដឹកនាំដោយគណៈបកសង្គ្រោះជាតិនេះចាប់ផ្ដើមតាំងពីថ្ងៃដែលគេបាញ់សម្លាប់លោកបណ្ឌិតកែមលីខួប4ឆ្នាំនៃការបាញ់សម្លាប់លោកបណ្ឌិតកែមលីនេះនៅថ្ងៃទី11កក្កដាមកដល់ពេលនេះប្រហែលជា4ខែហើយហើយប្រមូលញាត់ប្រមូលហត្ថលេខានឹងបានមកដុំពី20000ជាង73000នាក់លោកជំទាវមូសុខួរតើពេញចិត្តទេក្នុងរយៈពេល4ខែហើយប្រជាពលរដ្ឋបានចុះហត្ថលេខាមកដុំទំបាន20000នាក់ជាងនេះគឺជាសមិទ្ធផលល្អឬមួយក៏នៅអត់ទាន់គ្រប់គ្រាន់ទេដើម្បីប្រមូលឲ្យបានមកដុំ500000មានន័យថាមកដុំកន្លះលាននាក់នោះលោកជំទាវយ៉ាងណាកាលណាសម្រាប់ថៃបង្គំកំចាស់សូមជំរាបសួរលោកចិនចិនបាទហើយនឹងចិត្តជំរាបសួរបងប្អូនជនជាតិតែកំពុងតែស្ដាប់អាស៊ីសេរីដែរអើឆ្លើយនឹងសំណួរនេះទី1ខ្ញុំយល់ឃើញថាជាប្រកាសណាខ្ញុំយល់ឃើញថាមិនដែលមានយុទ្ធនាការអនឡាញនេះអនឡាញណាមិនមែនទៅតាមហត្ថលេខាដៃយើងទេនឹងឆាក់ក៏បច្ចេកវិទ្យាច្រើនណាស់មិនដែលមានយុទ្ធនាការណាដែលមានចំនួនខ្ពស់ដល់ប៉ុណ្ណឹងទេជាមហាចតារបស់យើងហើយជាមួយគ្នានេះក៏ជាការយើងមានការសប្បាយរីករាយហើយជាមួយគ្នានេះដែរសូមអរគុណទៅដល់បងប្អូនប្រជាពលរដ្ឋនៅក្នុងនោះមានប្រសងនៅក្នុងនោះមានបងប្អូនខ្មែរក្នុងប្រទេសនិងក្រៅប្រទេសហើយអ្វីដែលធ្វើឲ្យលោកជំទាវសូមកាត់ប្រសាលោកជំទាវតិចលោកជំទាវថាមានអ្នកក្រៅផងមានអ្នកក្នុងផងតើលោកជំទាវមានស្ថិតិច្បាស់លាស់ទេថាតើប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសនឹងចំនួនប្រមាណភាគរយដែរក្នុងចំណោមទីប្រមាណជាង20000ហត្ថលេខាកន្លងមកនេះនេះអរគុណលោកចន្ទបុត្រដែលឲ្យខ្ញុំបង្ចាក់បង្ហាញណាឲ្យចាក់ស្ដែងយើងមិនមែនធ្វើការងារនេះដោយលេងលេងទេយើងមានគណៈកម្មការធំហើយសូមបញ្ជាក់ថានេះមិនមែនជាយុទ្ធនាការរបស់គណៈបកសង្គ្រោះជាតិទេមិនមែនទេជាការចាប់ដើមដោយសារជាការចាប់ដើមដោយសារគណៈបកសង្គ្រោះជាតិមានឆន្ទៈនយោបាយនឹងជាកត្តាទី1ដែលលោកចំបុតបានអាននៅក្នុងកត្តាទាំង8ដែលធ្វើឲ្យមាននិទានភាពនោះចាតែមានឆន្ទៈនយោបាយបើយើងចង់បញ្ចប់នឹងនិទានភាពនោះត្រូវតែមានឆន្ទៈនយោបាយអញ្ចឹងគណៈបកសង្គ្រោះជាតិមានឆន្ទៈនយោបាយនឹងកត្តាទី1បាទឥឡូវចូលមកដល់គណៈកម្មការយើងគណៈកម្មការយើងមានគណៈកម្មការខាងច្បាប់ខាងកិច្ចការបរទេសខាងកិច្ចការសារព័ត៌មានទំនាក់ទំនងសារព័ត៌មានមហាជនគណៈកម្មការបច្ចេកទេសនៅក្នុងការរៀបចំឲ្យមានអនឡាញនេះបើយើងដាក់អនឡាញមានន័យថាពិភពលោកទាំងមូលអ្នកណាដែលមាន Facebook អ្នកណាដែលអាចចូលមាន email នោះគេមើលឃើញទាំងអស់ដូច្នេះយើងមិនមែនប្រមូលតែពី
ពលរដ្ឋខ្មែរទេនេះគឺជាយុទ្ធសាស្ត្រនៃការពិភពលោកអន្តរជាតិណាចាអញ្ចឹងមួយសប្តាហ៍មួយសប្តាហ៍រៀងមានន័យថាលោកជំទាវមានន័យថាបើសិនជាយើងមិនមែនជាពលរដ្ឋខ្មែរទេក៏ប៉ុន្តែយើងចង់ចូលរួមបញ្ចប់ពុតយុទ្ធនាការបញ្ចប់អំពើនីតិរដ្ឋភាពនឹងគាត់ជាជនជាតិអ៊ីតាលីជនជាតិបារាំងអមេរិកអីក៏ចូលរួមចុះហត្ថលេខានឹងបានដែរចាចាពីព្រោះយើងឃើញដូចជាពលរដ្ឋថ្ងៃអាទិត្យមក3រសៀលនៅសហរដ្ឋអាមេរិកគឺយើងពំជួបជុំជាមួយគណៈកម្មការបច្ចេកទេសមានពីររូបអ្នកបច្ចេកទេសហ្នឹងគេមកពីព្រោះយើងមានកូនសោនៃអនឡាញរបស់យើងពីព្រោះយើងជាអ្នកដែលដាក់អនឡាញហ្នឹងណាយុទ្ធនាការហ្នឹងអញ្ចឹងគេមានកូនសោឲ្យយើងខាង Facebook ណាខាងអនឡាញហ្នឹងអ៊ីនធឺណិតគេឲ្យមកយើងឲ្យយើងបើកទៅមានយើងគ្រប់គ្រងស្ថិតិយើងមើលបាទយើងមិនអាចយើងមិនអាចបដូរសតិតិបានទេប៉ុន្តែយើងបានបដូរមិនបានលោកអត់បានចេះដាច់ខាតតែដូចនឹងយើងនឹងប្រភពនៃហត្ថលេខានឹងមកពីណាចាឥឡូវងាកមកប្រភពវិញប្រភពពីខាងណាច្រើនជាងលោកជំទាវច្រើនជាងគេមកពីអាស៊ីអាស៊ីមានន័យថាប្រទេសកម្ពុជាជាង 20% ហើយថែមបូកនឹងប្រទេសថៃប្រទេសថៃហេតុអីពីព្រោះពលករចំណាក់ស្រុកនេះបាទណាចាហើយនៅប្រភពជនទៀតមកទៀតគឺមកពីសហរដ្ឋអាមេរិកនិងកាណាដាប្រមាណ100ដែរពីសហរដ្ឋអាមេរិកនិងកាណាដាជាង 30% ជាង 30% អាស៊ីទាំងមូលក៏ជាង 30% 740%ពីហ្នឹង70ហ្នឹងចាហើយសោលោហិតដល់ South Africa African football ក៏មានហត្ថលេខាដែរតែយើងចឹងមានន័យថាមិនមែនមកពីខ្មែរយើងទេហើយចំនួនក៏មានគួរឲ្យយើងចាប់អារម្មណ៍ដែរចឹងជារួមយើងឃើញថាហត្ថលេខានេះវាខ្លួនយើងមើលទៀតថាវាឡើងរៀងវិនាទីរៀងនាទីយើងឃើញមកយើងអង្គើញឲ្យមានកំណត់ភាពយើងជាគណៈកម្មការយើងអត់ចង់ឲ្យធ្វើហត្ថលេខាហ្នឹងចុះហត្ថលេខាតាមដៃទេពីព្រោះដល់ហើយយើងបានរាប់លានអ្នកហ្នឹងហត្ថលេខាហ្នឹងយើងយកទៅឲ្យអ្នកណាយើងយ៉ាងម៉េចយើងបញ្ជូនទៅឲ្យគេយើងចង់បញ្ជូនទៅអង្គការសហគមន៍ជាតិតំណាងការអន្តរជាតិណាអញ្ចឹងយើងឲ្យគេឃើញរៀងឥឡូវសួរជាបំបាច់ទៅចុះលេខាបានកន្លះលាននេះប្រើពេលយូរណាស់ធ្វើបានប្រមាណដាក់ពាក្យប៉ឹងទៅហើយទី1ទី2ទៅសួរច្បាប់អន្តរជាតិតើអ្នកដើមមិនដឹងអ្នកណាខ្លះយកកោយកសំខាន់សំខាន់មេជាអ្នកដើមបណ្ដឹងទៅវិញអាហ្នឹងលះដូចយើងប៉ឹងខ្មែរក្រហមគេមានដើមបណ្ដឹងព្រោះហើយតើយើងចេះសួរហត្ថលេខាទៅប្រមាណតើប្រមាណឆ្នាំទៀតដើម្បីឲ្យចប់ហើយយើងស្ទើរចាស់ហើយដូចលោកសំនឹងស៊ីក៏ចាស់វិញណាក៏ចាស់ធ្វើឲ្យតន់ពេលវេលាហ្មងគឺស្មអាអ្នកជាប់ទោសហ្នឹងមិនត្រូវងាប់អស់ហើយព្រោះឲ្យដូចទៅកាត់ទោសខ្មែរក្រហមហ្នឹងបន្ទុកកាត់ទោសយូរពេកមកងាប់ក៏ឡាទៅអានួនជាក៏ងាប់ហើយក្រសួងការបរទេសនេះក៏ងាប់អស់ទៅព្រោះអានេះកុំឲ្យវាងាប់តន់ធ្វើឲ្យតន់ពេលវេលាទៅសួរអ្នកដើមបណ្ដឹងគាត់ថាបើចាំឲ្យវិជារះសញ្ញីហ្នឹងប្រើពេលយូរណាព្រោះយូរងាប់អស់ព្រោះអាអ្នកទៅជាប់ចោតក៏ងាប់អាអ្នកដើមបណ្ដឹងក៏ងាប់ព្រោះកុំឲ្យងាប់តន់ឥឡូវធ្វើឲ្យតន់ពេលវេលាគឺសញ្ញីឲ្យចេះសញ្ញីទៅប៉ុន្តែសំខាន់សួរអន្តរជាតិថាអ្នកដើមបណ្ដឹងយកឲ្យសង្ខេបតើនេះអ្នកណាខ្លះពលរដ្ឋខ្មែរណាខ្លះហើយឮថាមានទៅតុលាការ ICC តែម្យ៉ាងទេគឺថាអាចប្តឹងដល់សម័យប្រទេសនៅពលរដ្ឋខ្មែរនៅប្រទេសណាព្រោះប្រទេសនឹងមានការសម្លាប់ឲ្យតុលាការប្រទេសនឹងកាត់ក្តីអាហ្នឹងម្យ៉ាងព្រោះហ្នឹងលះព្រោះហើយដល់ក្តី ICC អាហ្នឹងដល់រឿងសំខាន់ណាស់ដល់ខ្លាំងណាស់បានចូល ICC ពតជារបស់រដ្ឋជាប្រព័ន្ធចាត់ចែងដោយផ្លូវរដ្ឋបានទូ ICC ប៉ុន្តែឯកជនមួយមួយនេះឲ្យតុលាការប្រទេសមួយមួយដែលអ្នករងគ្រោះហ្នឹងបងប្អូនអ្នករងគ្រោះនៅប្រទេសណាមួយប្រទេសហ្នឹងអាចប្តឹងទៅតុលាការប្រទេសហ្នឹងឲ្យកាត់ទោសអាហ្នឹងដូចមានច្បាប់ក្នុងមួយហើយដូច្នេះសូមគាត់សុបជាទេថាដើម្បីកម្អុយវាឆ្ងាយពេក
ហើយកុំឲ្យយូរពេកពេកណាទៅទុកវងប់អស់ហើយទៅធ្វើឲ្យតន់ពេលវេលាមកឲ្យឆាប់ឆាប់មកហើយទៅប្រហែលខែប្រហែលឆ្នាំហើយដែលធ្វើបាន20,000ជាងហ្នឹងវាយូរហ៎អញ្ចឹងសូមឲ្យអ្នកដើមប្រដឹងមកដើមប្រដឹងអ្នកប្រដឹងមកបើហើយអូប្រមូលបានដើមប្រដឹងដូចអ្នកដូចហោសុកលោកណាស្លាប់អីហ្នឹងមានប្រព័ន្ធគេនៅដែរនៅស្អីគេទៅកែមលែងប្រព័ន្ធគាត់នៅដែរបើស្ាប់ហ្នឹងឲ្យចិត្តដើមប្រដឹងមកប្រដឹងប្រងមលះហ្នឹងលះជាងហើយទៅធ្វើការអញ្ចឹងយឺតដែរអត់ទាន់ពេលវេលាទេឲ្យដល់សញ្ញាអញ្ចឹងនឹងពេលណាទៅបើឲ្យតែមានអ្នកដើមប្រដឹងឲ្យមានផុសតាំងច្បាស់លាស់គេកាត់ទោសឲ្យគេកាត់ទោសឲ្យអត់មាននិទានភាពភាពវិចាក់ទោសទេទៅធ្វើឲ្យលះបើសាច់ចាស់ចាស់ហើយទៅចាត់ការឲ្យលះឬនឹងបើហើយបើនៅបលាយពេលឲ្យចុះអត់លេខាចុះឡើងចុះឡើងអត់ចាប់ហើយគេអត់ចេញវិញទេហើយសភៅសថាធ្វើបានខ្លះហើយភៅសធ្វើបានខ្លះហើយព្រោះធ្វើបានខ្លះផ្សាយខ្លះសិនឲ្យផុសតាងខ្លះដល់ក្រោយទៅមិនទាន់គ្រប់ទេសាវជាតទៀតហើយបោះពុំបន្តទៀតអានោះធ្វើចឹងមកលះអូតែធ្វើប្រដែតប្រដោយចឹងអាអ្នកតែទៅជាប់ទោសនឹងងាប់ហើយព្រោះដូចសម័យខ្មែរក្រហមកាត់ទោសវាមានទាន់អាខ្លះងាប់មុនព្រោះឯបពជាជនបន្តិចបពជាជនងាប់ហើយព្រោះទៅកាត់ទោសវាមុនស្លាប់ទៅធ្វើការនឹងឲ្យលះព្រោះអាហ្នឹងបានឥឡូវគេអស់1ម៉ោងហើយ1ម៉ោងដូចមុំចប់ហើយគាត់នឹងសរុបសេចក្តីទៅមិនចាក់ឲ្យហោះហែតទៀតទេគាត់និយាយសង្ខេបទៅវិញថាមានមិនបាច់ទៅតុលាការ ICC អង្គការកម្មអន្តរជាតិជាងទេមានបរតខ្មែរដែលរស់នៅប្រទេសណាហើយប្រទេសហ្នឹងរងគ្រោះដោយមានបងប្អូនគេសម្លាប់ទៅប្តឹងតុលាការហ្នឹងហ្នឹងធ្វើចឹងបានគេធ្វើចឹងបានតាធ្វើចឹងបានទៅធ្វើប្តឹងចឹងវិញព្រោះហើយអ្នកសញ្ញាបើថាចង់បានច្រើនសញ្ញាតទៀតទៅប៉ុន្តែរត់ដើមមិនដឹងអ្នកណាដើមមិនដឹងណាសំខាន់អាហ្នឹងលះលះជាងដើមមិនដឹងលះជាងជាជាងទៅសញ្ញាជាអត់ពេលព្រមដែនអីអូអ្នករងគ្រោះវាងាប់ពេលអ្នកដើមប៉ុណ្ណឹងងាប់ទៅទៀតពូអត់ធ្វើការតន់ពេលវេលាទេទៅធ្វើការឲ្យលះបំផុតពូពូស្អែកធ្វើបានធ្វើស្អែកនឹងខានស្អែកឲ្យមានអ្នកដើមប៉ុណ្ណឹងសួរអន្តរជាតិទៅដើម្បីលះទៅធ្វើម៉េចណានៅលោកប៊ុនច័ន្ទបុតជួនច័ន្ទបុតទៅសង្ខេបរឿងហ្នឹងហើយអ្នកស្រីមូសុហូទៅពិចារណារឿងហ្នឹងធ្វើការឲ្យលះអត់ទៅវិជាពេលអញ្ចឹងទេព្រោះអញ្ចឹងងាប់អស់អាដើមប៉ុណ្ណឹងងាប់អាអ្នកទៅចោតក៏ងាប់ព្រោះអត់បានកាត់ទៅវាកាត់ទៅខ្មោចអត់កើតព្រោះកាត់ទៅវានៅរស់ហ្នឹងណាទៅធ្វើអញ្ចឹងលោកកែមលីឯណាសំណាប់ហើយនេះអូគេអូខើញតែមនុស្សអូខើញហើយតែរកខើញមានសាក់សៃដឹងឮពួកហើយលោកប្រហែលអ្នកស្លាប់ដោយហេតុអីហើយជាពិសេសទៅរដ្ឋបហាទម្លាក់ទងរានរិទ្ធដឹងរឿងអីតើអ្នកណាដែលសំណាប់អ្នកណាធ្វើការអាបកក៏បែកក៏ដឹងទៅធ្វើការឲ្យទាន់ពេលវេលាមិនទៅពយាពេលអញ្ចឹងទេអូធ្វើការឲ្យទាន់ពេលវេលាទេធ្វើអញ្ចឹងលេះយ៉ាងអត់ប្រកាសពជាអីអញ្ចឹងទៅសួរអ្នកដើមប្រដឹងដែរធ្វើការឲ្យច្បាស់ដើម្បីឲ្យទាន់ពេលវេលាទាន់មនុស្សរស់នៅអាអ្នកដើមប្រដឹងក៏រស់អ្នកត្រូវចោតក៏រស់ដើម្បីកាត់ទោសពេលនៅវានៅរស់ណាទៅធ្វើអញ្ចឹងណាព្រោះអញ្ចឹងថ្ងៃនេះប៉ុណ្ណឹងចុះព្រោះបន្តទៀតដែរលេបច្ចៈទៅទៀតក៏ដែរលេនិយាយអត់មានការសង្ខេបអញ្ចឹងសូមចប់ប៉ុណ្ណឹងហើយសូមអរគុណ Thank you